បងបង JCB មាន Live Link តើបងបងដឹងថា Live Link ជាអីអត់ ជំរាបសួរជួបគ្នាជាថ្មីម្ដងទៀតជាមួយខ្ញុំសុផាន់នីដែលជាបុគ្គលិកបណ្ដុះបណ្ដាលផ្នែកគ្រឿងចក្រធុនធ្ងន់នៃក្រុមហ៊ុន OMA Cambodia ថ្ងៃនេះខ្ញុំនឹងបង្ហាញលោកអ្នកអំពីអត្ថប្រយោជន៍នៃ JCB Live Link។ Live Link គឺជាប្រព័ន្ធតេឡេម៉ាទិកដែលអនុញ្ញាតឲ្យលោកអ្នកដែលជាម្ចាស់អាជីវកម្មអាចតាមដានត្រួតពិនិត្យនិងគ្រប់គ្រងគ្រឿងចក្របានពីចម្ងាយគ្រប់ពេលវេលាគ្រប់ទីកន្លែងមាន Live Link មានន័យថាគ្រឿងចក្រទាំងអស់ស្ថិតនៅក្នុងដៃរបស់លោកអ្នកដោយ JCB Live Link បានប្រើប្រាស់បច្ចេកវិទ្យាផ្កាយរណបទំនើបចុងក្រោយបង្អស់ក្នុងការប្រមូលព័ត៌មានពីគ្រឿងចក្រដូចជាទីតាំងម៉ោងធ្វើការកម្រិតប្រេងម៉ាស៊ូតនិងម៉ោងធ្វើសេវាកម្មហើយវានឹងផ្ញើព័ត៌មានទាំងនោះមកកាន់ទូរស័ព្ទដៃកុំព្យូទ័រឬអ៊ីមែលរបស់លោកអ្នកជារៀងរាល់ថ្ងៃម្យ៉ាងទៀតសម្រាប់គ្រឿងចក្រដែលជួលលោកអ្នកក៏អាចប្រើប្រាស់ Live Link ដើម្បីគ្រប់គ្រងម៉ោងដែលត្រូវគិតថ្លៃដើម្បីទទួលបានប្រាក់ចំណូលជាអតិបរមាលោកអ្នកក៏អាច download រាល់ព័ត៌មានទាំងអស់ជារបាយការណ៍បានផងដែរ JCB Live Link បានបង្ហាញអំពីម៉ោងធ្វើការរបស់គ្រឿងចក្របានត្រឹមត្រូវនិងសុក្រិតនិងជូនដំណឹងពីការធ្វើសេវាកម្មបានមុនដែលជួយបង្កើនភាពងាយស្រួលនៅក្នុងការរៀបចំផែនការក្នុងការធ្វើសេវាកម្មបានទៀងទាត់និងច្បាស់លាស់ការជូនដំណឹងអំពីបញ្ហាផ្នែកបច្ចេកទេសប្រវត្តិនៃការធ្វើសេវាកម្មអាចជួយឲ្យលោកអ្នកដឹងពីសុខភាពរបស់ម៉ាស៊ីនបានហើយវាជួយរក្សាដំណើរការរបស់ម៉ាស៊ីនប្រើប្រាស់បានយូរអង្វែងអត្ថប្រយោជន៍របស់ JCB Live Link គឺជួយសន្សំសំចៃថវិការបស់លោកអ្នកតាមរយៈការផ្ដល់ព័ត៌មានដូចជាគ្រឿងចក្រការ៉ង់ទីចោលឥតធ្វើការកម្រិតស៊ីប្រេងម៉ាស៊ូតរបស់ម៉ាស៊ីនទៅតាមម៉ោងធ្វើការជាក់ស្ដែងដែលជួយឲ្យលោកអ្នកអាចគ្រប់គ្រងលើការចំណាយផ្សេងៗទៅលើគ្រឿងចក្រនីមួយៗជួយសន្សំសំចៃបង្កើនប្រសិទ្ធភាពការងារនិងផ្ដល់ផលចំណេញល្អបំផុតទៅលើអាជីវកម្មរបស់លោកអ្នក ជាចុងក្រោយ JCB Live Link ពិតជាមានអត្ថប្រយោជន៍ខ្លាំងមែនទែនសម្រាប់លោកអ្នកដែលជាម្ចាស់អាជីវកម្មក្នុងការតាមដានក៏ដូចជាត្រួតពិនិត្យគ្រឿងចក្រនិងជួយបង្កើនប្រាក់ចំណូលបានជាអតិបរមាអរគុណសម្រាប់ការតាមដានទស្សនាជម្រាបលាជួបគ្នាវីដេអូក្រោយ។